ខ្ញុំកាលថាលើកយកប្រធានបទមួយតាក់ទងនឹងថាតើរវាងមនុស្សនិងសត្វហ្នឹងខុសគ្នាថងណាក្នុងពុទ្ធសាសនាលោកបែងចែកមនុស្សមានលក្ខណៈ3យ៉ាងដូចសត្វហើយតែមួយឯខុសពីសត្វតែមនុស្សនិងសត្វយ៉ាងចំណុចទី1ដែលដូចគ្នាគឺលោកហៅថាកាមៈសញ្ញាកាមៈសញ្ញាមានន័យថាការមានសេចក្តីស្រឡាញ់ជាប់ជំពាក់វិញ្ញាណស្រួលទៅទៀតទៅមានប្តីមានប្រពន្ធមានកូនជាប់ជំពាក់វល់វល់ហ្នឹងសត្វក៏វាមានប្តីប្រពន្ធតាមសត្វអញ្ចឹងទៅមនុស្សយើងក៏មានប្តីប្រពន្ធការអីធំត្រូវអីអញ្ចឹងត្រូវខ្លះមិនត្រូវខ្លះអីអញ្ចឹងទៅក៏មានអញ្ចឹងទៅអញ្ចឹងអានេះបន្តពូជពងវងតកូលកាមសញ្ញានេះតែទី2លោកហៅថាគោចរសញ្ញាអាហ្នឹងរឿងបលំឡើងនាំគ្នាដើររកស៊ីរកចំណីមនុស្សក៏ទៅរកលុយរកកាក់ហូបកាទៀវហូបបាយចឹងទៅសត្វចាបក៏ហៅរកចំណីតាមសភាវគតិរបស់វាចឹងតែចឹងទាំងសត្វទាំងមនុស្សត្រូវការការដើររកចំណីសម្រាប់ចិញ្ចឹមជីវិតនេះដូចគ្នាដល់ទី3លោកហៅថាមរណៈសញ្ញាមរណៈសញ្ញាមានន័យថាខ្លាចស្លាប់អត់ទៅបេកីភ្ជួងយើងថាឲ្យម៉ូតូខ្ញុំបើមិនឲ្យខ្ញុំបាញ់យើងខ្លាចស្លាប់យើងឲ្យម៉ូតូគេទៅឬក៏ថាអូកើតទឹកនោមផ្អែមមកត្រូវកាត់ជើងចេញយើងកាត់ទៅយើងមិនសុខចិត្តស្លាប់ទេអាហ្នឹងដោយសារអីដោយសារមានមរណសញ្ញានេះខ្លាចស្លាប់សត្វក៏អញ្ចឹងបើយើងយកដំបងយើងយកកបិតដេញកាប់វាទៅក៏វារត់ទៅឬក៏វាខាំយើងវិញអញ្ចឹងដែរទី4ដែលខុសពីសត្វហ្នឹងមនុស្សខុសពីសត្វហ្នឹងគឺធម្មសញ្ញាមានន័យថាដឹងខុសដឹងត្រូវសត្វឧទាហរណ៍ថាឆ្កែចោះមេវាខំចំបំបៅដោះតាំងទូចមកការពារវាដល់ពេលវាធំឡើងជួងកាប់វាខំម៉ែវាជួងកាប់វាយកម៉ែវាធ្វើប្រពន្ធវិញអញ្ចឹងទៅក៏មានបើមនុស្សយើងមិនចឹងទេមានកតញ្ញូមានការដឹងខុសដឹងត្រូវមានការចេះគិតពិចារណាវែងឆ្ងាយមានការរក្សាសិលការជួយសង្គ្រោះការធ្វើទានអីចឹងទៅហើយបើមនុស្សខ្វះធម្មសញ្ញានេះអានឹងគេហៅទៅជាមនុស្សដេរឆានវិញឯងលែងដឹងខុសលែងដឹងត្រូវកັບចាក់ធ្វើបាបជិះជាន់ចឹងទៅអានឹងលែងជាមនុស្សពេញលក្ខណៈឯងចឹងដើម្បីឲ្យបានមនុស្សពេញលក្ខណៈត្រូវមានធម្មសញ្ញាត្រូវមានគុណធម៌ត្រូវមានសេចក្តីល្អត្រូវមានសិលនៅក្នុងខ្លួនមានមេត្តាករុណាមុទិតាចេះយោគយល់សង្គ្រោះសន្តោសប្រោះប្រណីចេះដឹងគុណចេះតបគុណដល់អ្នកដែលមានគុណរបស់យើងចេះអប់រំខ្លួនអភិវឌ្ឍខ្លួនឯងឲ្យបានចម្រុងចម្រើនទាំងសុខភាពទាំងចំណេះដឹងទាំងគុណធម៌អានឹងទើបសមជាមនុស្សពេញលក្ខណៈអនុមោទនា